ចាក់សូមលំអងកាយគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងនំរយឆ្នោតជួនប៉ុស ចាក៏សូមលំអងកាយគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងនំរយឆ្នោតជួនប៉ុស ABCD ថ្ងៃទី 20 ខែ 1 ឆ្នាំ 2026 ចាហើយប៉ុន្តែមុននឹងចូលដល់នំរយឆ្នោតថ្មីបើយើងគឺថ្ងៃទី 20 ខែ 1 ឆ្នាំ 2026ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចជើង Subscribe Channel របស់អ្នកខ្ញុំក៏សូមចុចជើងម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលប